សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំឈប់project Bridgestone សិនដោយសារតែកង់មួយនេះអត់មានធ្វើអីច្រើនទេយើងដូរតែក្បាលកាំពីព្រោះក្បាលកាំវារឹតទៅវារៀងស្ទើរអញ្ចឹងយើងដូរក្បាលកាំចេញទាំងអស់ដុំនេះបក់ប្រាំងដុំនេះផលិតនៅប្រាំងខ្នងបក់ប៊ុលហ្គារីគ្រឿងបក់ជប៉ុនគ្រឿងសាន់តួបក់ជប៉ុននេះគ្រឿងសាន់តួបក់ជប៉ុន អញ្ចឹងយើងឥឡូវហ្នឹងយើងបាញ់លាងទឹកសម្អាតហើយបើយើងដោះខ្នងចេញចាប់ដើមរៀបចំខ្នងឲ្យភ្ញៀវខ្ញុំធ្វើអានេះមុនដោយសារតែអានេះភ្ញៀវគាត់ត្រូវការមុនអញ្ចឹងណាដល់ពេល Bridgestone បងដូចជាត្រូវការក្រោយឯងអញ្ចឹងមួយខែទៀតបាន project Bridgestone អញ្ចឹងអានេះខ្ញុំធ្វើប្រហែលជា3ថ្ងៃទៅមួយអាទិត្យបើសិនជាយូរតែបើសិនជាអត់យូរខ្ញុំធ្វើតែ3ថ្ងៃទេOK អញ្ចឹងខ្ញុំរៀបចំឥឡូវហ្នឹងយើងបាញ់ foam ជំរុះដីចេញសិន OK តោះបាញ់ទឹកសម្អាតធូលីដីចេញបាញ់ទឹកសម្អាតធូលីដីចេញហើយនេះអ្នកឃើញជ្រុះធូលីដីមកហើយមិនប្រេងមិនខ្លាញ់ហ្នឹងធូលីដីណាដាក់អាហ្នឹងមកវាធ្លាក់ធូលីដីអស់ហើយយើងសម្អាតបន្តិចគឺស្អាតតែម្ដង OK អញ្ចឹងកង់យើងសម្អាតហើយនេះគឺបែបនេះ OK គឺវាបែបហ្នឹង OK ស្អាត Rally នេះបោះអង់គ្លេសនៅក្នុងឆ្នាំ1985 86 87ចន្លោះឆ្នាំហ្នឹងណាអញ្ចឹងខ្ញុំបានផ្ញើឯកសារជូនភ្ញៀវឲ្យភ្ញៀវគាត់ឆែកមើលខ្លួនឯងអញ្ចឹងណា OK អញ្ចឹងអានេះចាំមើលយើងធ្វើកម្មណាដែលកម្មនេះច្រេះអីនេះនេះមានច្រេះសួរឲ្យយើងចោលអត់ចោលទេខ្ញុំដោះកម្មនឹងចេញពុបខ្ញុំសម្អាតកម្មយកតែម្ដង OK អូមានតែប៉ុណ្ណឹង។